សួស្តីបងប្អូនគ្នាថ្ងៃនេះត្រឡប់មកជួបគ្នាម្ដងទៀតហើយជាមួយវីដេអូបន្ទាប់នេះគឺនៅទំព័រទី18យើងហ្នឹងគឺការសម្រួលប្រភាគបាទមានន័យសម្រួលប្រភាគអញ្ចឹងដើម្បីសម្រួលប្រភាគបានយើងត្រូវចេះអីចេះចែកជាមួយនឹងកតាបឋមដើម្បីរកភាគបែងរួមធំបំរួមធំបំផុតអញ្ចឹងកុំឲ្យខាតពេលយូរយើងទៅមើលការដោះស្រាយលំហាត់យើងទាំងអស់គ្នានេះអញ្ចឹងគេថាសម្រួលប្រភាគខាងក្រោមកនេះគេឲ្យបាន16ជាមួយចែកឲ្យ40អញ្ចឹងលេខហ្នឹងចែកគ្នាដាច់ទេតែយើងអាចអីអាចសម្រួលលេខហ្នឹងឲ្យទូចបំផុតបានអញ្ចឹងទី1គឺការចែកកតាបឋមអញ្ចឹងចែកកតាបឋមគឺចែកជាមួយនឹងលេខចំនួនបាក់ចំនួនបឋមអញ្ចឹងលេខដែលជាចំនួនបឋមគឺជាលេខដែលចែកដាច់តានឹងលេខ1ហើយនឹងខ្លួនវាទេអញ្ចឹងយើងចែកមើលនេះទីមកគឺ10 16ចែកនេះយើងចែកនៅខាងក្រៅមកអ16 16នេះចែកជាមួយកតាលេខប៉ុន្មានគឺចែកជាមួយនឹង2ដោយសារវាលេខអីលេខគូអញ្ចឹងចែកនឹង2មកអញ្ចឹង16ចែក2បានប៉ុន្មានបាន8តើអត់អញ្ចឹងបើបាន8យកលេខ8មកដាក់ខាងនេះមកអបន្តមកទៀតលេខគូទៀតដែរចែកនឹង2ទៀតមកបានប៉ុន្មានបាន4ដែរចែកទៀតមកបាន2អញ្ចឹងបាន2អញ្ចឹង2ចែកនឹង2ខ្លួនវាអញ្ចឹងបាន1អញ្ចឹងអស់ត្រឹមហ្នឹងណាអញ្ចឹង16យើងគឺប៉ុន្មានទេកាលណាមក16យើងគឺស្មើប៉ុន្មានអញ្ចឹងស្មើខាងនេះគុណខ្លួនវានឹងមកប៉ុន្មាន2គុណនឹង2គុណនឹង2គុណនឹង2តើអត់ណាបន្តមកទៀតដល់ប៉ុន្មាន40ម្ដងមើលបានប៉ុន្មាន40 40ចែកនឹងប៉ុន្មាន40អញ្ចឹងអានេះលេខបញ្ចប់ឲ្យលេខ0ក៏លេខគូដូចគ្នាដែរអញ្ចឹងចែកបានចែក2ទៀតមកបានប៉ុន្មាន40ចែក2បាន20តើអត់អញ្ចឹងបាន20ដាក់លេខនឹងមកហើយចែកប៉ុន្មានទៀតចែក2ទៀតចែក2ទៅបានប៉ុន្មានបាន10ណាលេខគូចែកនឹង2ទៀតមកបានប៉ុន្មានបាន5ដែរអញ្ចឹង5ជាចំនួនបឋមនៅគ្នាអញ្ចឹងចែកនឹងខ្លួនវាដែរអញ្ចឹងបានប៉ុន្មានបាន1អញ្ចឹង40យើងបានស្មើប៉ុន្មានអញ្ចឹងអាខាងនេះគុណគ្នាទាំងអស់មកបានអី2គុណនឹង2គុណនឹង2គុណនឹង5អញ្ចឹងដើម្បីរកចំនួនតួចែករួមធំបំផុតគឺមើលអាណាដែលដូចគ្នាអញ្ចឹងនេះមាន2ដូចគ្នា1ណាអានេះដូចគ្នាមួយទៀតហើយអានេះដូចគ្នាមួយទៀតអញ្ចឹងយើងអាណាសល់មកសេលេខនេះហើយមកបានអីអានេះប៉ុន្មាន2ដែរអញ្ចឹងយកលេខ2មកដាក់លេខហ្នឹងមក2ហ្នឹងមកសល់16អ40សល់លេខប៉ុន្មានសល់លេខ5អញ្ចឹងដាក់លេខ5លេខហ្នឹងហើយមកអញ្ចឹងអានេះដូចគ្នាប៉ុន្មានតួ3ចាគេយកតែមួយទេអញ្ចឹងវាមិនខ្លះវាមាន2អានេះយកមកមួយតួអានេះយកលេខ2មកមួយតួដែរមកអានេះយកលេខ2តែមួយទេអញ្ចឹងដូចគ្នាអញ្ចឹងយកមកតាមួយខ្ទង់ទេ2គុណ2បាន4ដែរ4 4 2ដងទៀតបាន8អញ្ចឹងឃើញ8យកលេខ8មកដាក់លេខនេះមកអានេះគុណនឹង8ដូចគ្នាដែរអញ្ចឹងយើងគុណមើលស្មើលេខដើមមកនេះ2 8ដង10 16ហ៎5 8ដង40 40អញ្ចឹងគុណទៅស្មើលេខដូចដើមយើងវិញទេអញ្ចឹងបន្ទាប់មកយើងអីកុំប្រើប្រមាណវិធីមកផលគុណអញ្ចឹងយើងអាចសម្រួលលេខណាដែលដូចគ្នាបានណាអញ្ចឹងនៅសល់អីអញ្ចឹងចំណាយយើងនៅសល់អាខាងលើសល់លេខម៉ានអាខាងលើសល់លេខ2អាខាងក្រោមយើងនេះគឺឃើញម៉ានឃើញលេខ5អញ្ចឹងចម្លើយយើងសម្រួលអត់ទៅគឺឃើញ2លើ2លើ5អញ្ចឹងបញ្ជាក់នៅទៀតអាខាងនេះយើងគិតនៅកតាខាងក្រៅមកបន្តមកទៀតនេះដល់លេខនេះម្ដងមើលចែកគ្នាដែរមកមើលដក49ជាមួយនឹងអី10 14អញ្ចឹងយើងគិតមើលស្មើម៉ាន10 49ដល់14ហ្នឹងអាសញ្ញាដល់នេះចាំដាក់តាមក្រោយមកកុំអាចគិតវាមកអញ្ចឹង40គិត49មុន49ចែកនឹងម៉ានចែក2លេខ40ចែក2ដាច់អត់អត់ចែក3ដាច់អត់បូកបញ្ចូលគ្នាមើលនេះ4បូក9ម៉ាន10 13អញ្ចឹង13ចែកអត់ដាច់នឹង3ទេអញ្ចឹងយើងចង់ដឹងថាចំនួនមួយដែលចែកដាច់នឹង3គឺលុះត្រាតែចំនួនទាំង2ឬក៏ទាំង3ខ្ទង់ហ្នឹងបូកបញ្ចូលគ្នាទៅស្មើដែលអាចចែកដាច់នឹង3អញ្ចឹងលេខហ្នឹងក៏អាចចែកដាច់នឹង3ដូចគ្នាដែរអញ្ចឹងយើងបូកទៅមិនឃើញ13អញ្ចឹងយើងអាចចែកដាច់នឹង3ដល់ពេលដល់លេខ5ដល់លេខ5មិនលេខ5លុះត្រាតែបញ្ចប់ដល់លេខ0និងលេខ5អាចចែកដាច់នឹង5បានអញ្ចឹងអានេះអត់ទេឡើងដល់ប៉ុន្មានឡើងដល់7អញ្ចឹងយើងចែកតែជាមួយចំនួនបឋមទេអញ្ចឹងឡើងដល់7ចែកបានទេអត់7 7ដល់មិន49ទេចំណាយយើងឃើញលេខ7លេខ7ចែកនឹង7ខ្លួនវាមកអញ្ចឹង49នេះស្មើប៉ុន្មានលេខ7គុណនឹង7មកមកដល់14ម្ដងមើល14នេះលេខគូដែរចែកនឹងប៉ុន្មានចែកនឹង2ចែកនឹង2ទៅបានប៉ុន្មានបាន7អានេះសល់ប៉ុន្មានសល់7បាន1អញ្ចឹងចំណាយលេខឃើញប៉ុន្មាន7គុណនឹង 2 ឬក៏2គុណនឹង7ក៏បានដែរ សេមួយណាមុនក៏បាន អត់បញ្ហា។ អញ្ចឹងមានអីដូចគ្នា? មានលេខ7 តើអត់? អញ្ចឹងអាខាងលើសល់លេខប៉ុន្មាននេះ? លេខ7 សញ្ញាដកនេះដាក់មកហើយមក អអាខាងក្រោមសល់លេខ2 អគុណនឹងម៉ានអីដូចគ្នា? លេខ7តាមខ្ទង់ទេ តើអត់? អញ្ចឹងសេលេខ7តាមខ្ទង់មកបាន។ អញ្ចឹងចម្លើយយើងសម្រួលទៅ អញ្ចឹងនៅសល់អី? នៅសល់ដក7នៅលើ2។ អញ្ចឹងចម្លើយយើងឃើញដក7លើ2 សម្រួលទៅឃើញហើយ សម្រួលយកតួចែករួមធំបំផុត គឺសម្រួលទៅលេខអត់មានសម្រួលទេ។ អញ្ចឹងយើងមើលកយើងវិញម្ដង មើលអាចំនួនកនេះ 19 19នឹងជាចំនួនអី? ជាចំនួនបឋមដូចគ្នាអត់? អញ្ចឹងបើវាជាចំនួនបឋម ចែកនឹងម៉ាន? ចែក19ខ្លួនវានឹងមក។ អាខាងក្រោមនេះចែកនឹងម៉ាន? យើងមើលបូកបញ្ចូលគ្នា5បូក7ម៉ាន12ដែរ 12ចែកដាច់3អត់ដាច់? អាចំនួននេះក៏ចែកដាច់នឹង3។ បន្ទាប់មកចែកតទៀត រកតួចែករួមមក អាខាងលើនេះសម្រួលទៅ បើអស់លេខនៅសល់លេខម៉ាន? លេខ1 ហើយសញ្ញាយើងមើលសញ្ញាផង។ អញ្ចឹងមានតែប៉ុណ្្នឹងទេ។ អាកនេះសង្ឃឹមថាបងប្អូនធ្វើឲ្យតម្លាក់ចូលនៅខាងក្រោមអញ្ចឹងមក។ អញ្ចឹងវីដេអូមានប៉ុណ្្នឹងឯង អរគុណ។